ក៏ហៅខាងអាយកករដ្ឋទូយួនមកស៊ូហ្នឹងហើយយើងបានលក្ខណនេះយើងបានដាក់ទៅរដ្ឋធម្មបាលរួចហើយប៉ុន្តែដោយសារខាងរដ្ឋធម្មបាលបានឆ្លើយតបហ៎ទៅមកស៊ូច្បាស់រឿងយួនទៅធ្វើស្រែនៅលើដីខ្មែរហើយនឹងហេតុអីបានជាគ្រឿងចាក់សន្យាថាជប់ហើយមិនដល់ទៅវិញអាហ្នឹងជាបញ្ហាណាហើយឲ្យកំណត់បកគោលរណបហ្នឹងធ្វើម៉េចកំណត់ទៅតាមផែនទីតំបន់អង្គការសហប្រជាជាតិទៅទីឲ្យកំណត់តាមផ្លូវយួនធ្វើហើយអាហ្នឹងថាអាហ្នឹងទឹកដីខ្មែរយើងអត់ត្រូវទេណាសំទោសថាហ្នឹងជាព្រំដែនអត់ត្រូវទេណាតំណាងរាស្ត្រមណ្ឌលខេត្តសៀមរាបមកពីគណៈបក្សសង្គ្រោះជាតិលោកអ៊ុំសំអានបានចំណាយពេលជាច្រើនឆ្នាំក្នុងជីវិតរបស់លោកក្នុងការតស៊ូប្រឆាំងនឹងវៀតណាមលើបញ្ហាព្រំដែនចាប់តាំងពីលោកនៅជាយុវជនបាទទោះបីពេលនោះស្ថានភាពនយោបាយនៅកម្ពុជាស្ថិតក្នុងសភាពគ្រោះថ្នាក់ក៏ដោយកាលក្នុងឆ្នាំ1973នៅរាជធានីភ្នំពេញក្នុងគ្រួសារមួយដែលមានឪពុកជា PM កាលពីសម័យលន់នល់លោកអ៊ុំសំអានបានធំធាត់នៅក្នុងភូមិដើមពោឃុំចំបៃស្រុកអង្គរជ័យខេត្តកំពតពេលនៅជាកុមារភាពជាក្មេងខ្វៀលក្របីម្នាក់និងកំពុងសិក្សាថ្នាក់បឋមសិក្សាលោកអ៊ុំសំអានមានសេចក្តីប្រាថ្នាចង់ក្លាយជាតំណាងរាស្ត្រមួយរូបនៅពេលអនាគតប៉ុន្តែកាលនៅក្មេងៗមានអារម្មណ៍មួយថាខំរៀនហើយបពុកខ្ញុំក៏ជា PM ដែរពីសម័យលន់ណុលណាអញ្ចឹងគិតខំរៀនថ្ងៃក្រោយចង់ធ្វើការងារធំដុំគេចង់ធ្វើដូចថាធ្វើជាតំណាងរាស្ត្រអញ្ចឹងណាសម័យកាលហ្នឹងណាប៉ុន្តែដល់ចឹងក្មេងៗគេស្អាតទីបុកខ្វៀលក៏បាយអីមកចង់ធ្វើតំណាងរាស្ត្រធ្វើអីចឹងណាដល់ចឹងវាធ្វើឲ្យអ្នកក្មេងៗហ្នឹងគេពេបជ្រាអញ្ចឹងប៉ុន្តែអាហ្នឹងមានដងបតៈតាំងពីក្មេងមកថាមានកំណត់ស្រឡាញ់ជាតិស្រឡាញ់សុខទេសអញ្ចឹងចង់បំរើពជាប្រដ្ឋប៉ុន្តែមិនដឹងធ្វើទៅម៉េចទៅបានព្រោះពងអង្គុយលើខ្នងក្បៃអញ្ចឹងវាបបាក់សម័យដែរណាលោកអ៊ុំសំអានជាសិស្សពូកែមួយរូបដែលតែងតែទទួលចំណាត់ថ្នាក់លេខ1ទាំងនៅថ្នាក់បឋមសិក្សាថ្នាក់អនុវិទ្យាល័យនិងវិទ្យាល័យក្រោយពីបានបញ្ចប់ថ្នាក់បាក់ឌុបក្នុងឆ្នាំ1993លោកបានចាក់ចេញពីខេត្តកំពតមករាជធានីភ្នំពេញដើម្បីបន្តការសិក្សាថ្នាក់បរិញ្ញាបត្រផ្នែកសង្គមវិទ្យានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញ2ជានិស្សិតដែលទទួលបានអាហារូបករណ៍របស់អ៊ីតាលីឲ្យសិក្សានៅសាកលវិទ្យាល័យលោកអ៊ុំសំអានដែលតាជាសិស្សពូកែហើយលោកត្រូវបានគេទទួលស្គាល់ថាចេះនិយាយភាសាអង់គ្លេសបានល្អប៉ុន្តែលោកក៏ល្បីឈ្មោះជាអ្នកចេញមុខធ្វើបាតុកម្មប្រឆាំងនឹងវៀតណាមពេលមានថ្នាក់ដឹកនាំវៀតណាមមកបំពេញទស្សនកិច្ចនៅកម្ពុជាលោកនិយាយថាសាកលវិទ្យាល័យមិនពេញចិត្តនឹងសកម្មភាពចេញមុខតវ៉ារបស់លោកតែមិនអាចហាមឃាត់លោកបានទេព្រោះលោកជាសិស្សពូកែនិងជាទីពំនាក់របស់អ្នកដទៃនៅសាលាពេលសិក្សានៅសាកលវិទ្យាល័យលោកអ៊ុំសំអានបានស្នាក់អាស្រ័យនៅវត្តនិគវ័នដែលជាកន្លែងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ស្នាក់នៅផងដែរទៅនៅវត្តនិគវ័នហើយវត្តនិគវ័នហ្នឹងគឺជាវត្តដែលសម្ដេចហ៊ុនសែនក៏នៅក្មេងក៏នៅនឹងដែរអញ្ចឹងបានអ្នកមានអ្នកខ្លះថាអីចុះនៅវត្តក្មេងវត្តនិគវ័នដូចគ្នាហើយប្រចាំគ្នាខ្ញុំថាមនុស្សដែលសារទស្សនៈផ្សេងគ្នាលោកហ៊ុនសែនដូចគាត់បំរើយួនហើយខ្ញុំប្រចាំយួនអាចផ្ទៃគ្នានិយាយពីចំណងចំណូលចិត្តផ្នែកនយោបាយវិញលោកអ៊ុំសំអានបានរៀបរាប់ថាលោកធ្លាប់ស្រឡាញ់និងពេញចិត្តលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយលោកមានបំណងទៅចុះឈ្មោះបោះឆ្នោតឲ្យលោកហ៊ុនសែនកាលពីឆ្នាំ1993លោកបានរំលឹកពីអតីតកាលថាប៉ុន្តែត្រង់កាលពីឆ្នាំ93ខ្ញុំគ្រប់គ្រងលោកហ៊ុនសែនអូស្រឡាញ់ណា93អាហ្នឹងរៀននៅវិទ្យាល័យទៅចុះឈ្មោះថាបែបទៅបោះឆ្នោតទៅបោះឲ្យលោកហ៊ុនសែនហើយអញ្ចឹងស្រឡាញ់គាត់មែនទេឲ្យតែលោកហ៊ុនសែននិយាយគឺ
ស្ដាំមកចូលចិត្តគាត់ចូលចិត្តគាត់និយាយដូច្នេះក៏ចង់បោះឆ្នោតគាត់ដែរទោះជាយ៉ាងណាក៏ដោយការស្រឡាញ់នឹងពេញចិត្តនេះបានផ្លាស់ប្ដូរទៅវិញនៅពេលលោកបានស្វែងយល់ថាសង្គមកម្ពុជាបានជួបប្រទះនឹងបញ្ហាជាច្រើនដូចជាបញ្ហាប្រជាជនមិនមានការងារធ្វើបញ្ហាព្រំដែនជាមួយប្រទេសជិតខាងនិងកម្មករប្រាក់ខែតិចដើមទៅនៅវត្តទៅដូចមានវត្តនេះកវត្តហ្នឹងមិនដុំនិស្សិតដែលប្រឆាំងលោកហ៊ុនសែនណាដល់អញ្ចឹងយើងដូចមានកំណត់ប្រឆាំងហ៊ុនសែនលោកអ៊ឹមសំអានបានចាប់ផ្ដើមងាកមកគាំទ្រលោកសំរងស៊ីវិញនៅពេលលោកបានចូលរួមជាសមាជិកចលនានិស្សិតខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យដែលបង្កើតឡើងដោយចលនាយុវជនរបស់សំរងស៊ីនិងពុនស៊ីមពេជ្រលោកយល់ថាលោកសំរងស៊ីមានឧត្តមគតិការពារព្រំដែនដូចរូបលោកចាប់តាំងពីពេលនោះមកលោកបានចេញមុខធ្វើបដកម្មប្រឆាំងនឹងលទ្ធផលបោះឆ្នោតកាលពីឆ្នាំ1998ដែលកាលនោះមនុស្សមួយចំនួនបានស្លាប់ដោយសារការតវ៉ាដោយសារពួកខ្ញុំក៏នឹងជាយុវជនធ្វើការគ្រប់គ្រងគណៈបកសមស៊ីនៅវត្តហ្នឹងហើយឃើញការបោះឆ្នោតហ្នឹងមើលទៅមិនមើលភាពមានភាពមិនប្រក្រតីច្រើនណាមានការលួចបន្លំចលឆ្នោតអីចឹងទៅអញ្ចឹងយើងក៏ចូលរួមមកបដកម្មហ្នឹងលោកអ៊ុំសំអានបានចាប់ផ្ដើមតវ៉ាប្រឆាំងនឹងបញ្ហាព្រំដែនតាំងពីឆ្នាំ2001នៅពេលលោកត្រូវបានជ្រើសរើសជាប្រធានចលនានិស្សិតខ្មែរដើម្បីលទ្ធិប្រជាធិបតេយ្យក្រោយពីបានចំណាយពេលធ្វើជាអគ្គលេខាធិការនិងជាអនុប្រធានអរិយៈពេលជាច្រើនឆ្នាំលោកបានសរសេរលិខិតថ្វាយព្រះបរមរតនកោដ្ឋពីបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមដែលចាប់ពីពេលនោះមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្គាល់ឈ្មោះលោកតាមរយៈលិខិតរបស់ព្រះមហាក្សត្រផ្ញើទៅលោកហ៊ុនសែនស្ដីពីការព្រួយបារម្ភរបស់យុវជនលើបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមលោកអ៊ុំសំអាតបានរំលឹកគ្រាមួយដែលលោកបានដឹកនាំយុវជនទៅគាល់ព្រះបរមរតនកោដ្ឋក្នុងឆ្នាំ2000ហើយពេលនោះក៏មានវត្តមានរបស់ប្រធានគណៈកម្មាធិការទទួលបន្ទុកកិច្ចការព្រំដែនលោកវ៉ាកំហុងគាត់និយាយពីផលវិបាកគាត់ដែរថាអាសាច់ជួនខ្លះมันអាចនៅស្រុកបានគាត់និយាយមកប្រភពសម្ដេចតាអញ្ចឹងណាអញ្ចឹងនិយាយថាដល់យើងកាត់ដីឲ្យយួនខ្លះបានខ្មែរយើងបានសុខអាហ្នឹងអញ្ចឹងណាឬក៏បើតាមន័យមួយទៀតគឺថាដល់កាត់ដីឲ្យយួនបានមេដឹកនាំយើងនេះយួនឲ្យនៅកាន់អំណាចទៀតអញ្ចឹងគេទម្លាក់ពីអំណាចអាហ្នឹងវាអាចអញ្ចឹងណាប៉ុន្តែគាត់បកស្រាយអញ្ចឹងគាត់និយាយថាអាសាច់ជួនខ្លះទើបនៅស្រុកបានគាត់និយាយមុខចរណានិស្សិតហ្នឹងហើយនឹងមុខប្រភពសម្ដេចតាពេលហ្នឹងសម្ដេចតាគាត់មានប្រតិកម្មថាអីអាដាមបាកំហុងយកផែនទីប្រពីប្រព្រឹត្តមកឲ្យខ្ញុំមើលនឹងមានផែនទីខ្ញុំមកផែនទីខ្ញុំនំកល់អង្គការសហប្រជាជាតិមានផែនទីហ្នឹងទេខ្ញុំយកទៅនំកល់ខ្លួនឯងខ្ញុំស្គាល់ផែនទីខ្ញុំហ្មងសម្ដេចតាមានបន្ទូអញ្ចឹងពេលហ្នឹងក៏ឃើញលោកបាកំហុងយកផែនទីរបស់គាត់ហ្នឹងដែលគាត់បង្ហាញនៅទីស្តីការគណៈរដ្ឋមន្ត្រីហ្នឹងយកទៅថ្វាយសម្ដេចតាដែរប៉ុនសម្ដេចតាខាងកលេសនេះអញ្ចឹងទេអត់មើលថាក៏ព្រះអង្គយល់ថាហ្នឹងមានផែនទីគាត់ណាអើបាទកំហុងមានប្រតិកម្មអីវិញដែរគាត់លួចអន់ចិត្តដែរឲ្យសម្ដេចតាមើលសម្ដេចតាអត់ទាន់អីគាត់ក៏តទល់ជាមួយពួកខ្ញុំច្រើននៅក្នុងព្រមជីវៈហ្នឹងគាត់និយាយថាអត់បាត់ដីអត់មានអីយូនអត់មានយកដីអញ្ចឹងក្រោយបញ្ចប់ការសិក្សានៅសាកលវិទ្យាល័យលោកអ៊ុំសំអាតមិនបានស្វែងស្វែងរកការងារធ្វើដើម្បីរកប្រាក់ចិញ្ចឹមជីវិតខ្លួននោះទេប៉ុន្តែបែរជាភ្ជាប់ខ្លួនទៅនឹងចលនាយុវជនដែលពេលខ្លះលោករស់នៅលំបាកត្រូវការលុយដើម្បីបង់ថ្លៃផ្ទះនិងការចាយវាយប្រចាំថ្ងៃជាដើមប៉ុន្តែលោកទទួលបានប្រកាសមួយចំនួនពីប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសតាមរយៈការគាំទ្រចលនាយុវជនខ្មែរ
ដែលយល់ថាស្ថានភាពនយោបាយក្នុងប្រទេសកម្ពុជាមិនសូវល្អក្នុងឆ្នាំ2004លោកអ៊ុំសំអាតបានសុំសិទ្ធិជ្រកកោនផ្នែកនយោបាយនៅសហរដ្ឋអាមេរិកដែលជាកន្លែងលោកបានបន្តការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងនិងបណ្ឌិតផ្នែករដ្ឋបាលសាធារណៈតាមរយៈការផ្តល់ជំនួយដល់រដ្ឋាភិបាលអាមេរិកសប្តាហ៍នេះលោកក៏កំពុងបន្តថ្នាក់បណ្ឌិតផ្នែកច្បាប់នៅសាកលវិទ្យាល័យខេមរៈដោយសារលោកចង់ដឹងបន្ថែមពីវិស័យច្បាប់ស្របពេលដែលលោកជាសមាជិកមួយរូបនៃគណៈកម្មការនីតិកម្មនិងយុត្តិធម៌រស់នៅសហរដ្ឋអាមេរិកអរិយៈពេលជាង8ឆ្នាំលោកអ៊ុំសំអានទើបតែទទួលបានសញ្ជាតិអាមេរិកកាលពីចុងឆ្នាំ2012ភរិយានិងកូនប្រុសរបស់លោកអាយុប្រមាណ6ឆ្នាំកំពុងរស់នៅសហរដ្ឋអាមេរិកបន្ទាប់ពីរស់នៅសហរដ្ឋអាមេរិកអរិយៈពេលជាច្រើនឆ្នាំលោកអ៊ុំសំអានបានត្រឡប់ចូលមកកម្ពុជាវិញហើយក្នុងឆ្នាំ2013លោកបានចូលឈ្មោះជាតំណាងរាស្ត្រមណ្ឌលខេត្តសៀមរាបហើយលោកក៏មានឱកាសជាប់ជាតំណាងរាស្ត្រមួយរូបសម្រាប់ក្តីប្រាថ្នារបស់លោកតាំងពីក្មេងមួយរយៈចុងក្រោយនេះលោកអ៊ុំសំអាតបានចេញមុខតវ៉ាជាបន្តបន្ទាប់រឿងបញ្ហាព្រំដែនដែលចាត់រដ្ឋាភិបាលថាបានប្រព្រឹត្តផែនទីក្លែងក្លាយនិងរកឃើញពីការរំលោភដីខ្មែរពីសំណាក់ប្រទេសវៀតណាមរដ្ឋាភិបាលបានរិះគន់សកម្មភាពរបស់លោកថាដើម្បីរកប្រជាប្រិយភាពនយោបាយពាក់ព័ន្ធនឹងសវត្ថភាពផ្ទាល់ខ្លួនវិញលោកអ៊ុំសំអាតមានប្រសាសន៍ថាយើងតស៊ូកាលសម័យហ្នឹងមានដូចឥឡូវយុវជនឥឡូវមានការយល់ដឹងនិស្សិតអីចូលរួមច្រើនណាសម័យហ្នឹងអត់ទេពិបាកប្រមូលមនុស្សហើយមានការប្រជុំច្រើនមានខ្លះទូរស័ព្ទមកខ្ញុំអញ្ចឹងនិយាយភាសាយូរអញ្ចឹងណារៀបគម្រាមកំហែងរៀបអីអញ្ចឹងណាហើយឆ្នាំណាក្នុងឆ្នាំ2001ហ្នឹងហើយមានកាលណាយើងជិះម៉ូតូអីដល់សាមើលក្រោយអញ្ចឹងចូលទៅផ្លូវទូអញ្ចឹងទៅតែកាលណាអត់អញ្ចឹងទេមានគេតាមយើងពួកខ្ញុំសាកដែរជិះជិះអញ្ចឹងទៅសាកមើលតាមអញ្ចឹងទៅអញ្ចឹងយើងបត់មកវិញទៅជួបមុខគ្នាអញ្ចឹងទៅភាំងអញ្ចឹងទៅនិយាយថាយល់ខែទៅជាសៅអញ្ចឹងក៏ប៉ុន្តែគាត់ថាបើសិនតែយើងក្រឹងភ័យខ្លាចហើយយើងអត់ហ៊ានការពារទឹកដីអាហ្នឹងយើងមិនមានជាតំណាងរាស្ត្រដែលបំរើប្រជាប្រដ្ឋទេហើយអាហ្នឹងយើងខ្លៃទៅវាដូចសមណាហើយតាំងនៅវិចារណានិស្សិតមកឥឡូវវាធ្វើរឿងដដែលដដែលដូច្នេះរឿងព្រំដែនហ្នឹងវាសមមិនមានរឿងភ័យខ្លាចអីគេសម្លុតអីណាអីទៅយើងមកគម្រាមថាឈប់ធ្វើរឿងព្រំដែនអត់ឈប់ទេព្រោះអាហ្នឹងវាសមហើយគេគម្រាមគេចាប់បោះដាក់ឡានគេយកទៅឃុំខ្លួនប្រមាណម៉ោងប្រមាណម៉ោងវាសមហើយវាអត់លែងមានអីខ្លាចទៀតទេលោកអ៊ុំសំអានយល់ថាបញ្ហាព្រំដែនជាមួយប្រទេសវៀតណាមអាចចាប់សពគ្រប់នៅក្នុងរយៈពេល50ឆ្នាំទៀតព្រោះលោកគិតថាវៀតណាមនៅតែបន្តចង់បានទឹកដីកម្ពុជាទោះបីបោះបង្គោលហើយក៏ដោយក៏មិនងាយយ៉ាងហើយក៏ត្រូវការយ៉ាងតិច50ឆ្នាំទៀតបានបញ្ហាព្រំដែននឹងត្រូវអស់តែម្ដងណាបើថាវាធូរស្រាលជាងមុនបើបោះបង្គោលហើយតាមត្រូវហើយវាអាចកន្ធូរស្រាលជាងប៉ុន្តែឲ្យបញ្ចប់ 100% មិនងាយទេព្រោះយួនគេនៅចង់បានដីយើងណាលោកអ៊ុំសំអាតមានបំណងប្រាថ្នាចង់ធ្វើជារដ្ឋមន្ត្រីក្រសួងណាមួយនៅពេលគណៈបក្សសង្គ្រោះជាតិឆ្នះការបោះឆ្នោតដែលប៉ងដល់ដំណឹងហ្នឹងធ្វើដល់នាយករដ្ឋមន្ត្រីយ៉ាងច្រើនថាធ្វើចង់ធ្វើរដ្ឋមន្ត្រីចឹងអាហ្នឹងធ្វើនាយករដ្ឋមន្ត្រីមើលទៅសមត្ថភាពខ្លួនឯងអត់ដែរទៅរួចវាមនុស្សយើងយកខែវាមើលខ្លួនឯងដែរយើងប៉ងធំពេកវាមិនអាចទៅរួចវាមិនចង់ប៉ងយ៉ាងច្រើនធ្វើតាមបើថាគណៈបក្សសង្គ្រោះជាតិជាប់ឆ្នោតតែចង់ខ្លាយទៅជាធ្វើរដ្ឋមន្ត្រីអីហ្នឹង
បាទអត់ដឹងសួរច្បាស់ឡើយអាហ្នឹងវាអាចរដ្ឋមន្ត្រីខាងក្រសួងយុទ្ធភ័ពអញ្ចឹងអាហ្នឹងសំខាន់ឬក៏ក្រសួងមហាផ្ទៃអញ្ចឹងអាហ្នឹងដែលចង់ព្រោះអាហ្នឹងបើថាក្រសួងមហាផ្ទៃអាចដោះស្រាយបញ្ហាព្រំដែនបន្តវិញដែលយើងបន្តឆន្ទៈឥឡូវនេះតាំងពីយុវជនមកក្រសួងយុទ្ធភ័ពយើងអាចរឿងតឡាការពុករលួយអីហ្នឹងអាហ្នឹងជាឆន្ទៈ